ើយយើងគ្រប់បាល់ដូចគ្នាទៀតអញ្ចឹង3ក្រុមនេះអាចនឹងប្រជែងដើម្បីនឹងយើងទៅវគ្គពាក់កណ្ដាលដាច់ព្រាត់ដូចគ្នាផងដែរបាទអញ្ចឹងនេះគឺជារូបភាព highlight បាទដែលមានការសុទ្ធទៅរកទីនិងការសុទ្ធចូលទីបាទយើងទៅទស្សនាបានបន្តិចសិនបាទមុននឹងមកដល់ទីបញ្ចប់បាទកន្លែងនេះបាទមកជើងបន្ថែមបាទជើងបន្ថែមមកកម្មជួយបងយើងនៅវគ្គទី1គឺយើងមានឱកាសច្រើនមែនទែនបាទច្រើននោះបាទគឺច្រើនហ្នឹងបើហេតុថាទី1យើងស្គាល់ទៅតែប៉ះគោលហើយនឹងប៉ះសមាធិហើយជាពិសេសគឺអ្នកចាំទីប៉កេបាទកីឡាករសាក់នេះហ្នឹងក៏គេប៉កែដែរបាទហើយយើងក៏មិនសរសើរតែកីឡាករគេទេបាទសម្បីតែកីឡាកររបស់យើងអ្នកចាំទីរបស់យើងក៏ល្អដែរនេះក្របដំបងរបស់កម្ពុជាដែលរកបានតែកីឡាករសុផាណាតនៅពេលដែលបាល់រីបោនឬក៏ឡងពីអ្នកចាំទីយើងទៅដល់ចូលទីតែម្ដងបាទហើយយើងក៏សើរដែរបាទសម្រាប់មកវិសិទ្ធគឺជាដាវសួរសំខាន់ណាស់នៅក្នុងការប្រកួតនេះបាទកន្លែងនេះពិបាកចាប់ហើយតាមប្រយុទ្ធរបស់យើងក៏ទៅដល់ដាក់ជើងក៏ចូលដែរបាទក្របដំបងរបស់កម្ពុជាបាទដែលធ្វើបានដោយកីឡាករបាទសុផាណាតហើយក៏យើងមានឱកាសកន្លែងនេះបាទសុកភេងបាទសុកភេងគាត់ក៏លេងដោយអ្នកចាំទីអ្នកចាំទីក៏គាត់មានឱកាសស្ទាត់ទីចង្អាយតែបានរបាទីជួយបាទគេក៏មានការដាក់ជំនាញមកវិញបន្ថែមដែរកន្លែងនេះបាទក្របរបស់គេបាទទីសំណាក់លេខ7បាទកីឡាកររបស់មីយ៉ាន់ម៉ាដែលជាក្របតាមស្មើបាទឲ្យមីយ៉ាន់ម៉ាបាទតាមបានស្មើនៅក្នុងវគ្គទី1បាទហើយអត់តានេះតោះក្រុមជើងឆេងលេងឆេងលេងហើយអ្នកចាំទីរបស់យើងមកគឹមហួយគាត់អត់អាចជួយទៅគ្រូបាលីបានបាទអញ្ចឹងលទ្ធផលវគ្គទី1បាទគឺស្មើបាទ1ទល់1បាទយើងរូបភាពនៅបច្ចៈបន្ថែមទៀតបាទកន្លែងនេះក៏ជាឱកាសរបស់មីយ៉ាន់ម៉ាដែរបាទមីយ៉ាន់ម៉ាគេចូលមកដំបូងគេហាក់បីដូចជាចង់ស្ទាបស្ទងយើងបាទចង់ដឹងថាសមត្ថភាពគោប្រីកម្ពុជាមានប៉ុណ្ណាបាទពួកអីយើងបើនិយាយទៅយើងបានទលេងជុំចុងក្រោយនៅក្នុងការប្រកួតឈានជើងឯកប្រចាំឈីបអាស៊ីអាយុក្រម19ឆ្នាំនៅឆ្នាំក្រោយបាទហើយបន្តទៅទៀតកន្លែងនេះបាទក៏មានឱកាសស្ទាត់ដែរបាទមកជើងកន្លែងនេះតែមកជើងមិនចំគោដៅទេពីសំណាក់កីឡាករមកពិសិដ្ឋបាទយើងទៅទស្សនាបន្តបាល់អ្នកចាំទីរបស់យើងមកគឹមហួយគាត់ទះបាល់ចេញបាទពីនិយាយរួមគេថាសុទ្ធទីចង្អាយបាទដូចគ្នាបាទលេខ20បាទរបស់មីយ៉ាន់ម៉ាបាទយើងកន្លែងនេះក៏មានអាការមតាទៀតដែរបាទនៅពេលដែលបាល់ឡងមកបាទគាត់តែតបាល់ផុតរបាទីបាទអត់ក្បែរទីទេពីបូបូបើទីត្រង់បាទនេះគឺការប្រកួតនៅចុងក្រោយនាទី8ជាងបាទសុទ្ធទៅផុតដៃអ្នកចាំទីអ្នកចាំទីក៏ប៉ះដែរបាទប៉ះចុងដៃបន្តិចតែបាល់នឹងផ្លាតចូលទីបាទយើងទៅទស្សនារូបភាពយឺតកីឡាករបំរុងទេដែលគាត់ជាអ្នកធ្វើសម្រាប់ក្របទីជំនះឲ្យមីយ៉ាន់ម៉ាបាទយើងតោះស្ដាយបាទសម្រាប់កម្មជួយរបស់យើងបើយើងទប់បានស្មើល្អមែនទេនៅក្នុងការប្រកួតនេះទប់បានស្មើបាទគឺយើងងាយស្រួលបំផុតបាទយើងទប់ទៀតជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេនៅថ្ងៃពុធបាទទី4បាទខែ